សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់ស្ដាប់នៅការអានប្រវត្តិព្រះអសិទ្ធិមហាសាវកភាគ1ជាបន្តព្រះមហាមោគ្គល្លានបានប្រារម្ភការបរិនិព្វានរបស់ព្រះសិរីបុត្រឲ្យជាដើមហេតុពោលគាថា4គាថាថាកាលព្រះសិរីបុត្របរិបូរដោយអាការៈដ៏ច្រើនបរិនិព្វានហើយសេចក្តីស្ញប់ស្ញែងសេចក្តីព្រឺរោមក៏កើតមានឡើងថាអោណោសង្ខារទាំងឡាយមិនទៀងទេមានការកើតឡើងនិងការវិនាសទៅជាធម្មតាកើតឡើងហើយតែងរលត់វិញការរងាប់នៅសង្ខារទាំងនោះទើបនាំមកនៅសុខពួកព្រះយោគីណាពិចារណាឃើញច្បាស់នៅខណ្ឌទាំង5ជារបស់ដតីទាំងមិនមែនជារបស់ខ្លួនពួកព្រះយោគីនោះតែចាក់ធ្លុះនៅធម៌ដ៏សុខុមបានដោយបុគ្គលបាញ់ចងរោមកន្ទុយត្រីដោយព្រួយមួយទៀតព្រះយោគីណាពិចារណាឃើញច្បាស់នៅសង្ខារទាំងឡាយថាជារបស់ដតីទាំងមិនមែនជារបស់ខ្លួនពួកព្រះយោគីនោះឈ្មោះថាតែងចាក់ខ្លួននៅធម៌ដ៏ល្អឥតបានដោយបុគ្គលបាញ់ចងរោមកន្ទុយត្រីដោយព្រួយព្រះមហាមោគ្គលានថេរបានប្រារព្ធដល់ព្រះទេសៈតថេរទើបពោលជាគាថាមួយគាថាថាភិក្ខុអ្នកមានសតិគប្បីវាដើម្បីលះបង់នៅកាមរិគៈនៅភវរិគៈដូចជាគេបោះឬពួយរំពេងទំនុះពីលើមកក្រោមពុំនោះសោតដូចជាគេលួតភ្លើងដែលកំពុងឆេះអាយតក្បាលខ្ញុំព្រះសាស្តាចារ្យព្រះអង្គមានកាយអប់រំហើយព្រះអង្គទ្រង់នៅព្រះសរីរៈជាទីបំផុតទ្រង់ដាស់เตือนហើយក៏ញ៉ាំងមកគារមិតតប្រសានឲ្យក៏ក្រើកបានដោយចុងមេជើងបុគ្គលប្រារព្ធការងារណាមួយធូឬដោយកម្លាំងព្យាយាមស្ដួយស្ដើងមិនងាយបានដល់ព្រះនិព្វានដែលជាគ្រឿងរួចចាក់គន្ធធាត់ទាំងពួងទេពីខកអំឡោះនេះក្តីបរោះដ៏ឧត្តមនេះក្តីបានឈ្នះលោកមាព្រមទាំងសេនានៃមាហើយត្រូវទ្រង់នៅរាងកាយជាទីបំផុតបានផ្លេកបន្ទូលទាំងឡាយរមែងធ្លាក់ក្នុងចន្លោះនៃភ្នំឈ្មោះវេភិរៈនិងភ្នំឈ្មោះបណ្ឌេវៈឯបុត្រនៃព្រះពុទ្ធជាតាតិបុគ្គលរោគបុគ្គលព្រៀបស្មើមិនបានលោកនៅក្នុងចន្លោះភ្នំរមែងដុននៅធន់ជាសត្រូវមហាព្រំថ្វាយបង្គំហើយនៅមនីអ្នកស្ងប់ស្ងាត់ត្រេកអរនឹងការស្ងប់រងំនៅក្នុងសេនាសនៈដ៏ស្ងាត់ជាទេយ្យរបស់ព្រះពុទ្ធដ៏ប្រសើរមនីលព្រាមអ្នកចូលថ្វាយបង្គំព្រះកស្សបៈជាមុនីអ្នកស្ងប់ស្ងាត់ត្រេកអរនឹងការស្ងប់ស្ងាត់នៅក្នុងសេនាសនៈដ៏ស្ងាត់ជាទេយ្យរបស់ព្រះពុទ្ធដ៏ប្រសើរចុះបើបុគ្គលណាទៅយកកំណើតជាព្រាហ្មណ៍គ្រប់ជាតិអស់100ជាតិបុគ្គលនោះឈ្មោះថាព្រាហ្មណ៍បរិបូរដោយវេទក្នុងពួកមនុស្សរឿយៗភិក្ខុណាបានវិមោក8ក្នុងវេលាមុនភ័ត្រជាអនុឡោមបដិឡោមចុះចេញចាកនិរោធសមាបត្តិនោះហើយទើបទៅដើម្បីបណ្ឌបាតមនីលព្រាហ្មណ៍អ្នកចូលត្រេកអរនឹងភិក្ខុបែបនោះអ្នកកុំកោះរំលើងខ្លួនឡើយអ្នកចូលធ្វើចិត្តឲ្យត្រេកអរចំពោះព្រះអរហន្តជាតាតិបុគ្គលថ្វាយបង្គំឲ្យឆាប់កុំឲ្យក្បាលអ្នកបែកជា7ភាគឡើយ
បោធិលៈភិក្ខុនោះត្រូវចំណងគឺសង្សារវដ្តរូបរត់ហើយមិនបានឃើញនៅព្រះសទ្ធម្មស្ទូទៅរកមជ្ឈជីវៈជាផ្លូវតែមកគួរទៅជាផ្លូវវាផ្លូវអាក្រក់ទុច្ឆបោធិលៈភិក្ខុងប់ចុះក្នុងសង្ខារដែលច្រឡំដោយកិលេសជាគ្រឿងមិនស្អាតលិចចុះក្នុងលៀបនិងសក្ការៈដូចជាដង្កូវប្រឡាក់ដោយលាមកអ្នកចូលមើលព្រះសារីបុត្រដ៏មានអាយុនេះលោកជាអ្នកឃើញដោយប្រពៃជាអ្នកផុតចាកចំណាយទាំងពីរជាអ្នកមានចិត្តដង្កល់មមក្នុងសន្តានមិនមានសល់គឺរាគៈជាដើមមានសង្យោជាអ្នកអស់ហើយបានសម្រេចវិជា3ញ៉ាំងមច្ចុរីឲ្យវិនាជាតេខេណាយបុគ្គលជាបញ្ញខេតដ៏ប្រសើររបស់មនុស្សទាំងឡាយព្រះមុគលានធេដែលនរជួននឹងទេវតាបូជាហើយលោកកើតដោយអរិយជាតិគ្រប់សង្កត់នៅសេចក្តីស្លាប់ហើយមិនជាប់ជំពាក់ក្នុងសង្ខារដោយការឈប់សរមិនប្រឡាក់ដោយទឹកដូច្នោះចំណែកអាត្មាអាចនិមិត្តនៅអត្តភាពមួយសែនកោតបានដោយមួយរំពេចជាអ្នកឆ្លៀវវៃក្នុងរិទ្ធគឺការធ្វើផ្សេងផ្សេងជាអ្នកស្ទាត់ជំនាញក្នុងរិទ្ធអាត្មាជាមុគលានកូនដល់នៅទីបំផុតដោយសមាធិនិងភាវៈស្ទាត់ក្នុងវិជ្ជាជាអ្នកប្រាជ្ញមានឥន្ទ្រីយ៍តាំងមាំក្នុងសាសនានៃព្រះសាស្តាប្រសច្ចៈតណ្ហានិស័យជាដើមបានកាត់នៅចំណងគឺកិលេសដោយដំរីផ្ដាច់ទន្លីងដែលគេធ្វើផោព្រះសាស្តាខ្ញុំបំរើហើយលាតណ្ហាដែលជាធម្មជាតិនាំសត្វទៅកាន់ភពខ្ញុំបានដកហើយក៏លបត់ចេញចាក់ផ្ទះហើយទៅបួសក្នុងសំណាក់បុគ្គលមិនមានផ្ទះដើម្បីប្រយោជន៍ណាប្រយោជន៍ជាគ្រឿងអស់សង្យោជនៈគ្រប់យ៉ាងនោះក៏ខ្ញុំបានសម្រេចហើយទុស័យមារបៀតបៀននៅព្រាមគឺអគ្គសាវកឈ្មោះវិធូផងនៅព្រះសម្មាសម្ពុទ្ធទ្រង់ព្រះនាមកកសន្ធៈផងហើយឆេះនៅក្នុងនរុណានរុនោះប្រកបដូចនេះគឺកង្វាក់ដែក100កើតវេទនាផ្សេងផ្សេងគ្នាគ្រប់យ៉ាងភិក្ខុណាជាសាវករបស់ព្រះពុទ្ធជាម្ចាស់ស្គាល់កម្មនិងផលរបស់កម្មដោយជាក់ច្បាស់មនាលមាអ្នកមានចិត្តបាបអ្នកបៀតបៀនភិក្ខុដូច្នោះអ្នកក៏នឹងត្រូវជួបសេចក្តីទុក្ខយ៉ាងធ្ងន់ធ្ងរជាពិតប្រាកដវិមានទាំងឡាយអណ្ដែតនៅកណ្ដាលមហាសមុទ្រតាំងនៅរហូតកាប់មានពណ៌ដូចជាពណ៌កែវពិទូរជាវិមានល្អល្អះអៀនរស្មីប្រុងប្រៀចេញមកដូចជាអណ្ដាតភ្លើងឆាប់ឆេះមានពួកនាងអក្សរពណ៌សម្បុរផ្សេងផ្សេងគ្នាជាច្រើនរេរាំនៅក្នុងវិមានទាំងនោះភិក្ខុណាជាសាវករបស់ព្រះពុទ្ធជាម្ចាស់ស្គាល់កម្មនិងផលរបស់កម្មដោយជាច្បាស់មនាលមានអ្នកមានចិត្តបាបអ្នកបៀតបៀនភិក្ខុនោះនឹងត្រូវជួបនៅសេចក្តីទុក្ខធ្ងន់ធ្ងរយ៉ាងពិតប្រាកដភិក្ខុណាដែលព្រះពុទ្ធទ្រង់ប្រាថ្នាទៅហើយភិក្ខុសង្ឃជាច្រើនក៏ឃើញបានធ្វើប្រសាទរបស់នាងវិសាខាមកគារមិតដាឲ្យញាប់បានដោយចុងមេជើងភិក្ខុណាជាសាវករបស់ព្រះពុទ្ធស្គាល់កម្មនិងផលរបស់កម្មដោយជាច្បាស់មនាលមានអ្នកមានចិត្តបាបអ្នកបៀតបៀនភិក្ខុនោះអ្នកនឹងប្រសពនៅសេចក្តីទុក្ខយ៉ាងធ្ងន់ជាពិតប្រាកដភិក្ខុណាមានឥទ្ធិពលដ៏រឹងប៉ឹងធ្វើវេជយន្តប្រសាទរបស់ព្រះអិនឲ្យញាប់បានដោយចុងម្រាមមេជើង
នឹងធ្វើឲ្យទេពតាតក់ស្លុតពិខុដេញសួរសកទេវរាជក្នុងវេជយន្តប្រាសាទថាមហាបពិនទ្រង់ជ្រាបវិមុតដែលជាទីអស់តណ្ហាគឺសេចក្តីលោភលន់ខ្លះឬទេសូមថ្វាយប្រពរសកទេវរាជការត្រូវសួរបញ្ហាហើយទ្រង់ជាកលតាមក្រសែនៃទេសនាដែលព្រះបរមសាស្តាទ្រង់សម្ដែងឲ្យដល់ភិក្ខុនោះភិក្ខុណាជាសាវករបស់ព្រះពុទ្ធជាម្ចាស់ស្គាល់កម្មនិងផលរបស់កម្មដោយជាក់ច្បាស់មនាមាអ្នកមានចិត្តបាបអ្នកបៀតបៀនភិក្ខុមានសភាពដូច្នោះអ្នកនឹងត្រូវប្រសពនៅសេចក្តីទុក្ខយ៉ាងធ្ងន់ធ្ងរជាពិតប្រាកដភិក្ខុណាសាក់សួរមហាព្រហ្មថាមនាលអវសោសូម្បីថ្ងៃនេះអ្នកនៅមានការយល់ខុសដោយជាការមុនថាសុធម្មសភានេះមាននៅលើព្រហ្មលោកប៉ុណ្ណោះនៅតាវតឹងពិភពមិនមានឬឬថាអ្នកនៅមានការយល់ខុសដោយពីមុនគឺអ្នកនៅយល់ឃើញថាលើព្រហ្មលោកមានពន្លឺភ្លឺស្វាងផ្សាយចេញទៅបានខ្លួនឯងឬលោកស្ដេចមហាព្រហ្មត្រូវសួរបញ្ហាហើយព្យាករតាមពិតដល់ភិក្ខុនោះថាបបិទ្ធលោកម្ចាស់និរិទ្ធងខ្ញុំមិនបានយល់ខុសដោយពីមុនគឺមិនបានយល់ថាព្រហ្មលោកមានរស្មីព្រំព្រៀតផ្សាយទៅបានឯងរាល់ថ្ងៃនេះខ្ញុំលះបង់ពាក្យនិយាយដែលពោលមកនោះបានហើយត្រឡប់ជាមានការយល់ថាមិនទៀងភិក្ខុណាជាសាវករបស់ព្រះពុទ្ធជាម្ចាស់ស្គាល់កម្មនិងផលរបស់កម្មដោយជាក់ច្បាស់មនាលមានអ្នកមានចិត្តបាបអ្នកបៀតបៀនភិក្ខុអ្នកមានសភាពដូច្នោះអ្នកនឹងប្រសពនៅសេចក្តីទុក្ខយ៉ាងធ្ងន់ពិតភ្លើងមិនបានតាំងចិត្តថាយើងនឹងឆេះជន់ពីឡើយតែជន់ពីលប្រញាប់ចូលទៅរកភ្លើងដែលឆេះធ្លោឲ្យឆាប់ឆេះខ្លួនឯងយ៉ាងណាមិញមនាលមានអ្នកមានចិត្តបាបអ្នកប្រទុសរាយព្រះតថាគតហើយអ្នកនឹងដុតខ្លួនឯងដោយជន់ពីលត្រូវភ្លើងឆេះដូច្នោះអ្នកមានចិត្តអាក្រក់ខ្លួនអ្នកជាមានរងចាំតែប្រទុសរាយព្រះតថាគតទើបអ្នកត្រូវប្រសពបាបមិនមែនជាបុណ្យឬថាអ្នកយល់ថាបាបមិនឲ្យផលដល់យើងអ្នកមានអ្នកបំណងតែសេចក្តីស្លាប់ព្រោះអ្នកធ្វើបាបមកជាច្រើនអ្នកនឹងត្រូវចូលដល់សេចក្តីទុក្ខអកាលដយូចូលអ្នកកុំគិតប្រទូសរាយចំពោះព្រះពុទ្ធជាម្ចាស់និងចំពោះភិក្ខុទាំងឡាយជាសាវករបស់ព្រះពុទ្ធជាម្ចាស់តទៅទៀតឡើយព្រះមហាមុគ្គលានធេរបានគម្រាមមារក្នុងព្រៃភេសកលាវ័នដូច្នេះហើយសម្ដាប់នោះមារនោះខូចចិត្តក៏បាក់ទៅអំពីទីនោះនោះឯងភាវៈជាអ្នកមានរិទ្ធច្រើនរបស់ព្រះមហាមុគ្គលានធេចាត់ទុកថាជាប្រជាយក្នុងការជួយផ្សព្វផ្សាយព្រះពុទ្ធសាសនាផ្នែកដែលត្រូវប្រើអិទ្ធិបាទេហរយៈគឺការសំដែងរិទ្ធបានដ៏អស្ចារ្យដើម្បីទូនមានអ្នកដែលវង្វេងប្រកាន់ខ្លួនយល់ខុសខ្លួនឯងថាមានតែអញនៅក្នុងលោកនេះនិងអ្នកដែលមើលងាយព្រះពុទ្ធសាសនាឬអ្នកដែលយល់ព្រះពុទ្ធសាសនាឃ្លៀងឃ្លាតមិនត្រូវតាមគោលដៅសច្ចធម៌ឲ្យបដូរចិត្តបាននឹងបានទទួលផលល្អដូចមានរឿងសម្ដែងទុកក្នុងអត្ថកថាគម្ពីរបរមត្ថទីបនីដែលអធិប្បាយបាលីគម្ពីរខុទ្ទកនិកាយថេរគាថាបញ្ជាក់ថាត
ម័យមួយព្រះមានព្រះភិយប្រថាប់គង់នៅក្នុងប្រាសាទដែលមានបន្ទុក1000របស់នាងវិសាខាមហាឧបាសិកាដែលសាងឡើងឲ្យឈ្មោះថាពពារាមគេនោះភិក្ខុទាំងឡាយបួសថ្មីជាច្រើនអង្គុយនៅលើប្រាសាទជាន់លើក៏មិនបាននឹកគិតដល់ព្រះសាស្តាដែលទ្រង់គង់នៅក្នុងប្រាសាទនោះផងដែរភិក្ខុទាំងនោះបានពោលតិរិច្ឆាកថាគឺពាក្យពេចន៍ដែលទៅទឹងទាស់នឹងផ្លូវព្រះនិព្វានព្រះមានព្រះភិក្ខុទ្រង់ស្ដាប់ពាក្យពេចន៍ដែលពោលដល់តិរិច្ឆាកថាមានព្រះបំណងនឹងធ្វើឲ្យពួកភិក្ខុទាំងនោះមានសេចក្តីស្លុតចិត្តនឹងទ្រង់បំណងធ្វើពួកភិក្ខុទាំងនោះឲ្យដូចជាភាជនៈសម្រាប់ទទួលព្រះធម្មសេនារបស់ព្រះអង្គទើបត្រាស់ហៅព្រះមហាមុគលានថេរមកត្រាស់បង្គាប់ថាមនាលមុគលានអ្នកចូលមើលភិក្ខុបួសថ្មីទាំងនេះដែលនាំគ្នាពោលតិរិច្ឆាកថាមើលព្រះមហាមុគលានថេរបានស្ដាប់ព្រះពុទ្ធតម្រាស់បង្គាប់ដូច្នោះហើយលោកដឹងនៅព្រះបំណងរបស់ព្រះបរមសាស្តាទើបលោកចូលចិត្តតិឈានមានអាបោកសិនជាអារម្មណ៍ឲ្យជាបាតរបស់អភិញ្ញាហើយលុះលោកចេញចាកចិត្តតិឈានហើយអតិថានថាចូលមានទឹកពេញបរិវេណប្រាសាទនេះចុះហើយលោកប្រើម្រាមមេជើងសង្កត់ដំបូលប្រាសាទមានសេចក្តីថាប្រាសាទទៀងទៅម្ខាងហើយលោកសង្កត់ម្រាមមេជើងខាងឆ្វេងមួយលើទៀតប្រាសាទក៏ផ្អៀងទៅម្ខាងទៀតពួកភិក្ខុទាំងនោះម្នាក់ៗស្លុតខ្លាចកើតអាការៈព្រឺព្រួយព្រោះខ្លាចធ្លាក់អំពីប្រាសាទហើយពួកភិក្ខុទាំងនោះក៏នាំគ្នាចេញទៅក្រៅប្រាសាទនោះនឹងបានចូលទៅជិតព្រះមានព្រះភិក្ខុទ្រង់គង់នៅព្រះមានព្រះភិក្ខុទ្រង់ពិចារណាមើលអធិស្ឋានរបស់ពួកភិក្ខុទាំងនោះហើយទើបទ្រង់សម្ដែងព្រះធម្មទេសនាបណ្ដាភិក្ខុទាំងនោះកាលបើបានស្ដាប់ព្រះធម្មទេសនារបស់ព្រះមានព្រះភិក្ខុហើយពួកខ្លះបានតាំងនៅក្នុងសតាបតិផលពួកខ្លះបានតាំងនៅក្នុងសកតិគាមិផលពួកខ្លះក៏បានតាំងនៅក្នុងអនាគាមិផលឯពួកខ្លះទៀតក៏បានតាំងនៅក្នុងអរហត្តផលនេះក៏ជាលទ្ធផលរបស់ព្រះមហាមុគលានថេរដែលជួយភិក្ខុទាំងឡាយនោះឲ្យបាននឹកលាដល់ប្រយោជន៍ខ្លួនឯងដែលតាំងចិត្តស្ដាប់ព្រះធម្មទេសនារបស់ព្រះពុទ្ធជាម្ចាស់រហូតដល់បានសម្រេចមគ្គផលតាមឧបនិស្ស័យបុណ្យបារមីរបស់ខ្លួនភាវៈជាអ្នកមានមហិទ្ធិឫទ្ធិប្រកបដោយភាពឆ្លៀសវៃអង្អាចក្លាហានរបស់លោកមានមួយរឿងទៀតដែលធ្វើឲ្យលោកបានឡើងទៅឋានសួគ៌ជាន់តាវតឹងដើម្បីជួយដាស់តឿនព្រះអិនជាស្ដេចនៃទេវតាដែលទ្រង់មានសេចក្តីប្រមាណឲ្យទ្រង់ត្រឡប់មាននៅស្មារតីគឺទ្រង់រលឹកនឹកព្រះធម៌បានដោយមានរឿងចារឹកទុកក្នុងបាលីគម្ពីរមជ្ឈិមនិកាយមូលបណ្ណសកៈក្នុងចលតណ្ហាសង្ខយៈសូត្រដែលជាសូត្រសំដែងដោយគោលបដិបត្តិធម៌ជាទីអស់តណ្ហាគឺការជាប់ជំពាក់ឬនឹងឲ្យសម្រេចជាព្រះអរហន្តមានបញ្ជាក់ថាសម័យមួយព្រះមានព្រះភិយប្រថាប់គង់នៅប្រាសាទនៃមគិរមេតាក្នុងពុពារាមក្រុងសាវត្ថីគ្រានោះសកទេវរាជាកំពូលនៃទេវតាយាងចុះមកជួលគាត់ព្រះមានព្រះភិយទ្រង់ថ្វាយអភិវាទហើយប្រថាប់ឈរនៅក្នុងទីដ៏សំគមមួយនឹងទ្រង់ក្រាបទូលសួរថាបបិទ្ធព្រះអង្គដ៏ចម្រើនការពោលដោយសង្ខេបនៅគោលបដិបត្តិធម៌ណាទើបភិក្ខុរួចផុតព្រោះអស់តណ្ហាឈ្មោះថាជាអ្នកសម្រេចហើយជាអ្នករួចស្រឡះហើយចាកកិលេស
ជាអ្នកប្រព្រឹត្តព្រហ្មចរិយធម៌ដ៏ប្រសើរមានទីបំផុតយ៉ាងប្រសើរជាអ្នកប្រសើរបំផុតជាទេវតានិងមនុស្សទាំងឡាយព្រះអង្គព្រះមានព្រះភិក្ខុត្រាស់ឆ្លើយថាមហាបពិត្រភិក្ខុក្នុងព្រះធម្មវិន័យនេះបានស្ដាប់បានរៀនថាធម៌ទាំងពួងមិនគួរប្រកាន់មាំបើធម៌នេះភិក្ខុបានស្ដាប់ហើយភិក្ខុនោះរមែងដឹងច្បាស់ធម៌ទាំងពួងដោយបញ្ញាដ៏ក្រៃលែងលោកដឹងច្បាស់ធម៌ទាំងពួងដោយបញ្ញាដ៏ក្រៃលែងហើយរមែងកំណត់ពិចារណាធម៌ទាំងពួងលោកកំណត់ពិចារណានៅធម៌ទាំងពួងហើយលោកបានសោយវេទនាយ៉ាងណាមួយគឺជាសុខខ្លះជាទុក្ខខ្លះមិនទុក្ខមិនសុខខ្លះភិក្ខុនោះរមែងពិចារណាឃើញនៅសេចក្តីមិនទៀងការប្រសច្ចៈការរលត់និងការលះបង់ចោលនៅវេទនាទាំងឡាយកាលភិក្ខុនោះពិចារណាឃើញដូច្នោះរមែងមិនប្រកាន់មាំនៅវត្ថុណាមួយក្នុងលោកកាលមិនប្រកាន់មាំរមែងមិនខ្វល់ខ្វាយកាលមិនខ្វល់ខ្វាយក៏រលត់កិលេសឲ្យស្ងប់បានចំពោះខ្លួនឯងនិងដឹងច្បាស់ថាជាកំណត់អស់ហើយព្រហ្មចរិយាចប់ហើយបានធ្វើកិច្ចដែលគួរធ្វើស្រេចហើយមិនមានកិច្ចដតីដែលធ្វើដើម្បីភាពជាយ៉ាងនេះទៀតឡើយមហាបពិត្រកាលពោលដោយសង្ខេបនៅគោលបដិបត្តិត្រឹមប៉ុណ្ណេះឯងទើបភិក្ខុឈ្មោះថារួចផុតព្រោះអតណ្ហាឈ្មោះថាជាអ្នកសម្រេចហើយជាអ្នករួចស្រឡះចាក់កិលេសទាំងពួងជាអ្នកប្រព្រឹត្តព្រហ្មចរិយាដ៏កំពូលមានទីបំផុតយ៉ាងប្រសើរជាអ្នកប្រសើរបំផុតជាទេវតានិងមនុស្សទាំងឡាយលោកដាក់តអំពីនោះសកៈទេវរាជទ្រង់មានសេចក្តីត្រេកអររីករាយក្នុងព្រះសុភិសិទ្ធិរបស់ព្រះមានព្រះភិក្ខុទ្រង់ថ្វាយបង្គំព្រះមានព្រះភិក្ខុហើយធ្វើប្រតិសិននឹងបាត់ទៅក្នុងទីនោះឯងក្នុងគ្រានោះព្រះមហាមុគលានទេអង្គុយក្នុងទីជិតព្រះមានព្រះភិក្ខុក៏ចាប់ភ្លឹកគិតឡើងថាស្ដេចសកៈជាស្ដេចនៃទេវតាទ្រង់ជ្រាបព្រះសុភិសិទ្ធិរបស់ព្រះមានព្រះភិក្ខុហើយទើបទ្រង់ត្រេកអរឬថាមិនទ្រង់ជ្រាបក៏ទ្រង់ត្រេកអរដែរបើដូច្នោះយើងគួរនឹងទៅឲ្យដឹងរឿងនេះលុះលោកគិតដូច្នេះហើយក៏បាត់ទៅអំពីប្រាសាទរបស់មគិរមេដាក្នុងវិហារពពិរាមនឹងឡើងទៅប្រកបកាយនៅក្នុងពួករបស់ទេវតាជន់តាវតឹងដោយឆាប់រហ័សប្រៀបដូចបរោះមានកម្លាំងលៀដៃដែលបត់ចូលឬបត់ដៃដែលលៀចេញដូច្នោះក្នុងខណៈនោះសកទេវរាជកំពុងយាងប្រពាតឧឈានដែលមានផ្កាពនរិទ្ធតែម្យ៉ាងទ្រង់ឆ្អាត់ឆ្អន់និងព្រមព្រៀងបំរើដោយទិព្វតន្ត្រីជាច្រើនរយលោកស្ដេចបានទតឃើញព្រះមហាមុគលានទេមកពីចម្ងាយទើបបញ្ជាឲ្យបញ្ឈប់ភ្លេងតន្ត្រីទាំង500នោះហើយព្រះអង្គយាងចូលទៅរកព្រះមហាមុគលានទេនិងត្រាស់ថាបបិទ្ធព្រះមុគលានសូមនិមន្តលោកចូលមកចុះកាលដែលលោកមកនេះជាកាលល្អហើយយូរណាស់ហើយដែលលោកមិនដែលបានមកក្នុងទីនេះនិមន្តលោកគង់ចុះអាសនៈនេះក្រាលទុកហើយព្រះមហាមុគលានទេក៏គង់លើអាសនៈដែលគេក្រាលទុកហើយនោះឯស្ដេចសកៈបានប្រថាប់គង់លើអាសនៈដែលទាបជាងអាសនៈរបស់ព្រះទេរៈដែលនៅក្នុងទីដ៏សមគួរមួយព្រះមហាមុគលានទេបានសួរស្ដេចសកៈថាបបិទ្ធស្ដេចកោសីព្រះមានព្រះភិក្ខុបានត្រាស់នឹងការរួចផុតព្រោះអតណ្ហាដោយសង្ខេបដល់ព្រះអង្គ
យ៉ាងណាសូមឱកាសឲ្យអាត្មាភិបបានស្ដាប់ខ្លះផងទើបស្ដាយសកត្រថាបបិទ្ធមុគលានខ្ញុំជាអ្នកមានកិច្ចធុរៈដែលនឹងត្រូវធ្វើច្រើនទាំងកិច្ចធុរៈចំណែកផ្ទាល់ខ្លួននិងកិច្ចធុរៈរបស់ពួកទេវតាជាន់តោតឹងសុភាសិតណាដែលខ្ញុំស្ដាប់ហើយភ្លេចទៅដល់រហ័សណាស់ព្រះសុភាសិតនោះលោកបានស្ដាប់បានរៀនធ្វើទុកក្នុងចិត្តយ៉ាងល្អត្រួតត្រងទុកល្អហើយបបិទ្ធលោកម្ចាស់មុគលានរឿងធ្លាប់មានមកហើយសង្គ្រាមរវាងទេវតានិងអសុរបានប្រជិតគៀកកិតគ្នាក្នុងសង្គ្រាមលើកនោះពួកទេវតាឈ្នះពួកអសុរចាញ់ខ្ញុំជាអ្នកឈ្នះទេវាសល់សង្គ្រាមស្រេចបាច់ហើយបានត្រឡប់មកអំពីទីចម្បាំងហើយឲ្យសាងវេជ្ជយន្តប្រាសាទនេះឡើងវេជ្ជយន្តប្រាសាទនេះមាន100ជាន់ក្នុងជាន់នេះមួយនេះមួយមានកោដាគាសាលា700ខ្នងក្នុងផ្ទះមួយខ្នងមួយខ្នងមានស្រីអប្សរ7នាក់និងស្រីអប្សរម្នាក់អ្នកបម្រើ7នាក់លោកប្រាថ្នានឹងមើលវត្ថុដែលគួរត្រេកអរនៃវេជ្ជយន្តប្រាសាទរបស់ខ្ញុំខ្លះឬទេព្រះមហាមុគលានទេទទួលដោយអាការៈតនហេយគ្រានោះសកទេវរាជនិងស្ដេចវេសវានមហារាជបាននិមន្តព្រះមហាមុគលានឲ្យនិមន្តដើមុនហើយចូលទៅកាន់វេជ្ជយន្តប្រាសាទឯពួកទេពធីតាអ្នកបម្រើរបស់ស្ដេចសកៈបានមើលឃើញព្រះមហាមុគលានមកពីចម្ងាយមានសេចក្តីកោតក្រែងមានសេចក្តីខ្មាស់ក៏នាំគ្នាគេចពួនចូលទៅក្នុងបន្ទប់តូចរបស់ខ្លួនមានអាការៈដូចជាស្រីកូនប្រសាបានឃើញឪពុកក្មេកហើយកើតសេចក្តីខ្លាចរអានិងកើតអាការៈខ្មាស់អៀនដូច្នោះសកទេវរាជនិងវេសវានមហារាជបាននាំព្រះមហាមុគលានទេដើរមើលជុំវិញវេជ្ជយន្តប្រាសាទនិងត្រាស់ថាបបិទ្ធលោកម្ចាស់មុគលានសូមលោកមើលវត្ថុនេះជាវត្ថុដែលគួរត្រេកអរនៃវេជ្ជយន្តប្រាសាទវត្ថុនេះក៏ដូចគ្នាឡាព្រះមហាមុគលានទេពោលថាវេជ្ជយន្តប្រាសាទរបស់ស្ដេចកោសីនេះល្អដូចជាទីឋានរបស់អ្នកធ្វើបុណ្យទុកកាលមុនសុបិនមនុស្សទាំងឡាយបានឃើញស្ថានទីដែលគួររីករាយត្រេកអរណាស់ណាហើយច្រើនតែពោលសរសើរថាទីនេះល្អគួររីករាយដូចជាវេជ្ជយន្តប្រាសាទរបស់ស្ដេចទេវតាជាន់តោតឹងក្នុងគណៈនោះព្រះមហាមុគលានទេគិតថាសកទេវរាជនេះជាអ្នកប្រមាថយើងនឹងធ្វើឲ្យសកទេវរាជនេះកើតសេចក្តីសង្វេគឺការស្លុតចិត្តចុះលោកលោកគិតដូច្នេះហើយទើបបណ្ដាលឥទ្ធិភិសង្ខារឡើងភ្លាមដោយលោកប្រើម្រាមមេជើងសង្កត់វេជ្ជយន្តប្រាសាទអង្រួនឲ្យញ័ររញ្ជួយរំពេចនោះសកទេវរាជព្រមដោយវេសវានមហារាជនិងពួកទេវតាជាន់តោតឹងកើតសេចក្តីអស្ចារ្យពោលថាលោកដ៏ចម្រើនទាំងឡាយគួរអស្ចារ្យណាស់ព្រះសមណៈនេះមានឥទ្ធិភាពច្រើនប្រើម្រាមមេជើងសង្កត់ទៅពិភពអង្រួនឲ្យញាប់ញ័របានតអំពីនោះព្រះមហាមុគលានទេដឹងថាសកទេវរាជទ្រង់មានការស្លុតព្រះទ័យមានព្រះលោមាព្រឺព្រួយហើយទើបសួរថាបបិទ្ធមហារាជព្រះមានព្រះភិយទ្រង់សម្ដែងការរួចផុតព្រោះអស់តណ្ហាដោយសង្ខេបដល់ព្រះអង្គដូចម្តេចសូមឱកាសឲ្យអត្តមភាពបានស្ដាប់ខ្លះផងសកទេវរាជត្រាស់ថាបបិទ្ធមុគលានខ្ញុំបានចូលទៅគាល់ក្រាបទូលព្រះមានព្រះភិយថា
ការពោលដោយសង្ខេបគោលបដិបត្តិដូចម្តេចមានរួចហើយដូច្នេះឯងគ្រានោះព្រះមហាមុគ្គលានបានត្រាស់នឹងការរីករាយត្រេកអរចំពោះព្រះវិចាររបស់សកទេវរាជហើយបាត់ភ្លាមអំពីឋានតវតឹងមកប្រកាសត្រង់ប្រាសាទរបស់មគ្គាមាតាក្នុងវត្តពុពិរាមដោយរហ័សព្រៀបដោយបរោះមានកម្លាំងលៀដៃដែលបត់ឬបត់ដៃដែលលៀដូច្នោះកាលព្រះមហាមុគ្គលានធិបាត់អំពីឋានតវតឹងមិនជូពួកបរិចារិការបស់សកទេវរាជបានទូលសួរថាបបពុតព្រះអង្គជាកំពូលនៃទេពតាសមណៈនោះជាព្រះមានព្រះភិយទ្រង់ជាព្រះបរមសាស្តារបស់ព្រះអង្គឬសកទេវរាជត្រាស់ឆ្លើយថាមិនមែនព្រះមានព្រះភិយជាបរមសាស្តារបស់យើងនោះទេសមណៈនោះឈ្មោះមហាមុគ្គលានធិជាអ្នកប្រព្រឹត្តព្រហ្មចរិយារួមគ្នាជាមួយនឹងយើងពួកនាងបរិចារិកាភរិយាទូលថាជាលាភដ៏ល្អរបស់ព្រះអង្គក្នុងការដែលព្រះអង្គបានអ្នករួមប្រព្រឹត្តព្រហ្មចរិយាដែលមានអធិរូបភាពច្រើនដូចនេះព្រះមានព្រះភិយទ្រង់ជាបរមសាស្តារបស់ព្រះអង្គប្រកាសជាមានឫទ្ធានុភាពច្រើនដ៏អស្ចារ្យព្រះអង្គប្រសើរជាងសាវកនុពិនគ្រានោះព្រះមុគ្គលានធិចូលទៅបង្គំគាល់ព្រះមានព្រះភិយថ្វាយបង្គំហើយគង់ចុះក្នុងទីដ៏សមគួរមួយទើបត្រាប់ទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនព្រះមានព្រះភិយទ្រង់រលឹកបានឬព្រះអង្គទ្រង់បានសម្ដែងការរួចផុតព្រោះអត់តណ្ហាគឺការជាប់ជំពាក់ដោយសង្ខេបដល់ទេវតាអ្នកមានស័ក្តិធំអង្គណាមួយខ្លះព្រះអង្គព្រះមានព្រះភិយត្រាស់ឆ្លើយថាតថាគតចាំបានហើយព្រះអង្គត្រាស់ឲ្យមានព្រះមហាមុគ្គលានធិស្ដាប់ទៀតលុះព្រះមានព្រះភិយត្រាស់សម្ដែងចប់ហើយព្រះមហាមុគ្គលានបានសម្ដែងសេចក្តីត្រេកអររីករាយចំពោះព្រះសុភាសិតរបស់ព្រះមានព្រះភិយលទ្ធផលរបស់ព្រះមហាមុគ្គលានធិនោះចាត់ទុកថាលោកត្រួតត្រងនូវគុណគឺសមត្ថភាពជាអសាធារណគុណគឺមិនមានទូទៅក្នុងសាវកដតេគឺជាលទ្ធផលផ្នែកខាងប្រើមហិទ្ធិរិទ្ធជាចំណែកដ៏ធំចំណែកធម្មបដិភិណៈដែលពោលដល់ព្រហ្មលោកមិនទៀងរបស់លោកមានចារឹកទុកក្នុងព្រះបាលីគម្ពីរសង្យុត្តនិកាយសគិថវៈនៃអបរតិទ្ធិសូត្រសម្ដែងដោយព្រះអរហន្ត4ទិសទូលមានព្រមបញ្ជាក់ថាសម័យមួយមានព្រមមួយអង្គបានកើតកាយយល់ខុសថាមិនមានសមណៈណាមួយមកដល់ព្រមលោកនេះបានព្រះមានព្រះភិយប្រថាប់គង់នៅវត្តចិត្តពុនមហាវិហារក្រុងសាវត្ថីទ្រង់ជ្រាបនៅគំនិតព្រមអង្គនោះទើបទ្រង់ជាងទៅប្រកាសក្នុងព្រមលោកទ្រង់ចូលដល់ជោធាតនៅខាងលើក្បាលរបស់ព្រមនោះលំដាប់នោះព្រះមហាមុគ្គលានិទ្ធិព្រះមហាកស្សបទ្ធិព្រះកបិលទ្ធិព្រះអនុរុទ្ធទ្ធិព្រមគ្នាឡើងទៅអង្គុយចូលដល់ជោធាតនៅក្នុងអាកាសលើព្រមនោះដូចគ្នាតែនៅទៀបជាងព្រះមានព្រះភិយព្រះមហាកស្សបទ្ធិនៅទិសខាងត្បូងព្រះមហាកបិលទ្ធិនៅទិសខាងកើតព្រះអនុរុទ្ធទ្ធិនៅទិសខាងជើងហើយព្រះមហាមុគ្គលានទ្ធិនៅទិសខាងលិចហើយព្រះមហាមុគ្គលានពោលនឹងព្រមនោះថាការយល់ឃើញណាដែលធ្លាប់មានដល់អ្នកមកពីមុនការយល់នោះនៅមានដល់អ្នករហូតទល់ពេលនេះ
គឺអ្នកយល់ថាព្រហ្មលោកជាទីបំផុតនៃទុក្ខនៅមានឬព្រហ្មនោះស្ដាប់ពាក្យព្រះមហាមុគ្គលានទេហើយឆ្លើយថាការយល់ឃើញណាដែលធ្លាប់មានដល់ខ្ញុំពីកាលមុនការយល់ឃើញនោះមិនមានដល់ខ្ញុំទៀតឡើយកាលមុនខ្ញុំយល់ថាព្រហ្មលោកជាទីបំផុតនៃទុក្ខជាកន្លែងទៀងទាត់យឺតយូរលុះមកដល់ថ្ងៃនេះខ្ញុំនឹងពោលបានយ៉ាងណាទៅថាខ្ញុំជាអ្នកទៀងយឺនយូរមន់ទាំលំដាប់អំពីនោះព្រះមានព្រះភិយព្រមទាំងព្រះអរហន្តសាវកទាំងនោះចុះចាកទេវលោកមកវិញរីឯព្រមអង្គនោះបានបញ្ជាព្រមបរិស័ទឲ្យចុះមកសួរព្រះមហាមុគ្គលានទេថាព្រះសាវកអង្គដតីរបស់ព្រះមានព្រះភិយមានរិទ្ធច្រើនមានអានុភាពច្រើនដោយមហាមុគ្គលានមហាកស្សបៈមហាកបិននិងព្រះអនុរុទ្ធមានទៀតឬព្រះមហាមុគ្គលានទេបានឆ្លើយត្រង់ថានៅមានតែបានឆ្លើយដោយហេតុផលថាព្រះសាវកទាំងឡាយរបស់ព្រះពុទ្ធជាម្ចាស់អ្នកមានវិជ្ជា3ប្រការសម្រេចអតិរិទ្ធដឹងចិត្តរបស់អ្នកដតីបានអស់អាសវៈជាព្រះអរហន្តមានដ៏ច្រើនព្រមបរិស័ទអង្គនោះបានសម្ដែងសេចក្តីត្រេកអរចំពោះព្រះមហាមុគ្គលានទេហើយលាត្រឡប់ទៅប្រាប់ឲ្យព្រមអង្គនោះបានស្ដាប់ផងព្រមអ្នកមានការយល់ខុសមកពីមុនមានការត្រេកអរចំពោះព្រះមហាមុគ្គលានទេយ៉ាងក្រៃលែងព្រះមហាមុគ្គលានទេជាអ្នកមានអធិស្ឋានទូលំទូលាយមិនមានការចង្អៀតចង្អល់ឬបៀតបៀនអ្នកដទៃឬលើកដំកើងខ្លួនបន្តបង្អាក់អ្នកដទៃឡើយដោយមានមកស្រាប់អំពីរឿងដែលឆ្លើយតបនឹងព្រមនោះលោកមិនបានអួតអាងថាលោកពូកែជាអ្នកដទៃឬពូកែតែម្នាក់ឯងប៉ុណ្ណោះទេសូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់អនុមោទនា